នេះបងម្លាញ់ហើយបានតែពេលដែលដាក់ទៅគឺរូបរាងបែបនេះណាបងអញ្ចឹងពេលដែលបងទៅដល់ណាថ្មនៅខាងក្រោមណាកន្លែងដាក់ថ្មភ្លឹបនេះហើយពេលនឹងសាកថ្មសាកទៅនេះបងសាកថ្មមកពេលយើងសាកថ្មដុតភ្លឹបចេះមកយើងដុតដួយទៅវានឹងភ្លើងលូតមួយភ្លឹបពេលដែលភ្លើងពេញភ្លើងវានឹងពេញវានឹងចេញញ៉ាភ្លើងលឿងនោះមានតែថ្មពេញឥឡូវយើងមកដាក់កាមេរ៉ាអញ្ចឹងកាមេរ៉ាវាមានកន្លោះរបស់វាថ្មវាមានកន្លោះដាក់ញឹកទៅភ្លឹบบិទចេះហើយមួយទៀតអានេះយើងបើករូបវាមកអ្វីដែលយើងការពារគឺហាមយកដៃយកឲ្យទៅប៉ះកញ្ចក់កាមេរ៉ាអានេះគឺហាមផុតហាមសោះអញ្ចឹងឡែនយើងដោះវាមកឡែនក៏កុំយកដៃទៅប៉ះកញ្ចក់វាដូចគ្នាឡែនវាមានកនូសពណ៌សកាមេរ៉ាមានកនូសពណ៌សដូចគ្នាអញ្ចឹងយកអាពណ៌សដាក់ឲ្យវាត្រូវគ្នាមកហើយមកវាទៅស្ដាំក្រែកដែលយើងកាច់ទៅសៃណាសឹកក្រែកណាឥឡូវយើងមកអានេះ memory ឲ្យដាក់ជូនបង្ហាញបងមើលតែម្ដងសុតមកសុតបណ្ដោយចេះមកដាក់បង្ហាញជូនបងមើលមកស្អាតឲ្យបងមកដឹងថាអូអីវ៉ាន់វាផ្ញើទៅវារមិចអីចឹងណាកន្លែង memory នៅជើងហៀងបងនេះផងម្លាញ់ចេះ memory នៅជើងហៀងណាពើបដុតចឹងមកភ្លឹបបិទក្រូចវិញញឹកភ្លឹបចេះចាញ់ភ្លើងឥឡូវយើងមកមើលពីការប្រើប្រាស់ឥឡូវខ្ញុំដាក់ថតរូបនេះសិនអញ្ចឹងពេលកាមេរ៉ាវាបែបនេះណាបងបែបនេះណាម៉ូដអានេះគេហៅថាម៉ូដនេះម៉ូដនេះមិនបាច់ต้องស្រេវាទេម៉ូដខ្ញុំដាក់ម៉ូដ AV សម្រាប់យើងអ្នកមិនចេះអញ្ចឹងប្រើអានេះហើយ AV ឲ្យវាត្រូវជាមួយកនូសពណ៌សនេះ AV ហើយអានេះគឺបតុងព្រោះនេះមិនបាច់ប៉ះពាល់វាទេអានេះគឺ ISO អញ្ចឹងកាមេរ៉ានេះវា touch screen វា full touch screen អញ្ចឹងយើងមិនបាច់ចាំទៅប៉ះពាល់ទេពួកអាហ្នឹងណាតែយើងចុចតែពីទៅទៅវាធ្វើឲ្យយើងថតវាមិនច្បាស់ថតវាមិនកើតថតវាមិនល្អវាអាចមកពីឲ្យយើងចុចតែពីទៅហ្នឹងឯងហើយសម្រាប់អានេះគឺកន្លែង flash អញ្ចឹងបើសិនជាយើងថតបើក flash យើងដកអានេះចេញមកវាលូតអយកន្លែងចុច flash នៅខាងមុខនេះកន្លែងដោះ lens អានេះចុចផ្អឹបហើយមូលវាទៅក្រៅវិញអញ្ចឹងដែលយើងដាក់យើងមូលទៅស្ដាំបើសិនជាយើងដោះយើងយកចង្អុលដៃយើងចុចហើយយើងមូលវាមកក្រៅវិញឥឡូវខ្ញុំដាក់នេះចូលទៅវិញសិនភ្លឹបអញ្ចឹងកន្លែងនេះកន្លែងទៅស្រេភ្នែកយើងឧទាហរណ៍ថាយើងឆ្លុះភ្នែកនឹងអេក្រង់នេះវាមើលទៅវាព្រាលនេះយើងអាចមួលនេះបានឲ្យវាត្រូវមួយស្រេភ្នែករបស់យើងប៉ុន្តែជាទូទៅខ្ញុំមុនខ្ញុំដាក់ស្រេឲ្យមកស្អាតហើយសម្រាប់អាពុំនេះវាមានវីដេអូនិងរូបភាពបើសិនជាយើងកាច់មកវីដេអូមានន័យថាពេលដែលយើងចុចអានេះទៅ record វីដេអូអញ្ចឹងពេលយើងបិទវិញអានេះចុចបើកអានេះបិទអានេះវីដេអូអញ្ចឹងបើសិនពេលយើងឈប់ថតវីដេអូយើងកាច់មកថតវិញយើងអាចគឿសមកនេះវិញបាននេះយកពេលអានេះរូបភាពតោះឥឡូវយើងមកបើកគ្រឿងវាមានពាក្យថា on និង off អញ្ចឹងឥឡូវនេះគឺយើងនៅកន្លែង off អញ្ចឹងយើងកាច់វាមក on មកវានឹងចេញរូបរាងបែបនេះពេលខ្លះចេញមកវាល្ងិតចេះនេះអាកន្លែងអក្សរ M4 នេះវាអាចចុចម្ដងវានឹងដូរម្ដងចុចម្ដងដូរម្ដងអញ្ចឹងណាហើយយើងរូបរាងរបស់វាគឺបែបនេះអញ្ចឹងពេលដែលបងបើកគ្រឿងមកបងអ្វីដែលបងសង្កេតមើលគឺសង្កេតចំត្រេកបងនេះណាF 3.5 នេះអញ្ចឹងបើសិនជា F វាច្រើនឧទាហរណ៍ទៅវាច្រើនចាំអីកុំដាក់វាច្រើនបើតម្លាក់វាឲ្យវា 3.5 នេះកន្លែងមូលទៅណានេះមួយអង្កាំនេះមូលវាចេះមកនេះ 3.5 ណាអញ្ចឹងកាមេរ៉ាយើងអាច touch screen បាននេះបើថាយើងចង់សេរីយើងអាចចុចអានេះមួយយើងចុចសេរីអស់អញ្ចឹងពណ៌នេះខ្ញុំសេរីឲ្យមកស្អាតហើយមិនចាំចុចអីទេថយវិញអញ្ចឹងបើគ្រឿងមកវានឹងចាញ់រូបរាងបែបនេះហើយបើសិនជាយើងចង់ឲ្យវាចេញរូបភាពនៅលើអេក្រង់យើងចុចអាពុំនេះចុចពុំនេះភ្លើបវាចេញរូបភាពលើអេក្រង់ហើយអញ្ចឹងពុំចុចថតអានេះបងនេះហើយខ្ញុំចុចពើបក្រែកនេះណាពុំបន្តិចក្រែកនេះថតឥឡូវយើងស៊ូមដល់នេះអាចស៊ូមបាននេះស៊ូមជួយឯណានេះក្រែកនេះរូបភាពអញ្ចឹងស៊ូមចិត្តស៊ូមឆ្ងាយមកនេះបងអញ្ចឹងណាទៀតក្រែកហើយគឺថតចាំមកនេះឃើញទេរូបភាពអញ្ចឹងឡែនយើងអាចស៊ូមបាននេះស៊ូមចិត្តស៊ូមឆ្ងាយអញ្ចឹងអាពួកនេះមិនបាច់ចាំទៅប៉ះពាល់វាទេអាពួកនេះណាអានេះគឺយើងដាក់ឲ្យមកស្អាតហើយមិនបាច់ចាំទៅប៉ះពាល់វាចុចបើកចុះបើកឡើងទេវាយ៉ាត់ចុចថតកើតរោមវិញឆាតមកនេះលក់រវល់ឥឡូវពេលដែលយើងថតយើងពុំនេះមុនពេលយើងថតយើងចុចវាផ្អឹបសិនមើលឯងខ្ញុំជើងអល់ឯងខ្ញុំចុចផ្អឹបសុកក្រឹកបានយើងដាក់មកលេក្រឹកមុនបងចុចក្រឹកចុចមកក្រឹកទេអញ្ចឹងវាមានពីរកលៈពេលដែលយើងឆែកមើលរូបវានៅចំតាណានេះពុំឆែកមើលរូបនេះសញ្ញាវីដេអូនេះចុចពើប
នេះរូបភាពរបស់យើងថតចេញអាច scroll បាន scroll ឆ្វេងនេះ scroll ឆ្វេង scroll ស្ដាំអីចឹងទៅហើយចុចលើលើអត់ចេញទេចឹងវាបានតែឆ្វេងស្ដាំឯងយើងអាចចេញរូបភាពចឹងណាហើយលុបត្រង់ណាលុបត្រង់នេះសញ្ញាធុងសារ៉ាមចុចលុបហើយយើងអាចចុចនេះក៏បានដែរចុចនេះក៏បានដែរឬមួយក៏យើងចុចអានេះចុចពុំមួយចង្ហៀងហើយចុចកណ្ដាលចុចនេះពុំចង្ហៀងកណ្ដាលឬមួយក៏យើងចង់ format ទាំងអស់ឧទាហរណ៍តែយើងទាញរូបទាញអីហើយយើងចង់ format វាទាំងអស់ចុចអាពើថា menu ហើយយើងរកពាក្យថាdelete នេះអញ្ចឹងយើងចុចមកអាកន្លែងកូនសហើយយើងចូលមកដល់លេខ1ចុចមកក្រមកឃើញមានពាក្យថា format card ចុចកណ្ដាលចុចញ៉ាធីកហើយចុច OK នេះអាលីងរូបភាពអាលីងអញ្ចឹងពេលដែលចេញមកវិញវានឹងចេញបែបនេះយើងរកផ្លោមកផ្ទះវិញមិនឃើញចុចអាពុំនេះមួយអាពុំសញ្ញាយើងថតហ្នឹងគេចុចវាមកផ្លែកទៅវានឹងត្រឡប់មកដូចដើមចុចថតទៅផ្លែកធម្មតារូបភាពឆែកមើលរូបភាពលុបនេះអញ្ចឹងទៅបើសិនយើងចង់ថតវីដេអូធ្វើម៉េចថតវីដេអូយើងកាច់មកពុំនេះកាច់មកនេះក៏លឺកាច់មកវឹបឥឡូវវាចូលម៉ូដវីដេអូណាយើងចង់ថតវីដេអូនេះចុចអា start នេះstart នេះភ្លឹបនេះឃើញទេវាសញ្ញាចេញញ៉ាពុំក្រហមនេះនាទី video នេះនាទី video ឃើញទេចេញអាច touch screen បានចង់ឲ្យវា focus ទៅណាទៅណី touch បានអញ្ចឹងណាអញ្ចឹងនាទី video ហើយ4-10 វិនាទីអីអញ្ចឹងទៅអញ្ចឹងបើថាពេលយើងបិទវិញអាពុំ start ដែលហ្នឹងបិទវាទៅភ្លឹបរូបវីដេអូនៅតាណានៅកន្លែងរូបភាពជាមួយគ្នាហ្នឹងចុច start ហើយចុចនេះមកអញ្ចឹងវីដេអូដែលយើងថតបានមិញលុបវិញមិនរៀបដល់ពេលចេញមកចេះមិនដឹងរូបផ្លាណាចាក់លេងពុំថតពឹបចុចបន្តិចមកវានឹងត្រឡប់មកវិញហើយរបៀបប្រើងាយស្រួលបងម្លាញ់អញ្ចឹងណាហើយពេលដែលយើងជប់ថតវីដេអូយើងកាច់មករូបភាពវិញមកក្លឹបអញ្ចឹងថតរូបធម្មតាវិញនេះតោះឥឡូវយើងបើសិនយើងចង់ថតរូបបាញ់ flash ពេលយប់យើងចុចនេះជួយតែយើងបើនេះសិនណាបើមិនបើនេះទេវាអត់ឲ្យយើងថតទេចុច OK សិនក្លឹបឃើញទេអ្នកខ្លះគាត់អត់ដឹងទៅនឹងចឹងហើយយើងថតចាំមកបើក flash ភ្លើបចូលបិទ flash ហ្នឹងចុចបន្តិចស្ដើម flash វាលូតហើយបើវិញហើយដោយសារតែមិញយើងពេលយើងបើកយើងអត់បានដកអានេះហ៎អញ្ចឹង flash វាលូតវិញហើយណាឃើញទេជួយមិនណាយលឺផ្លាប់បដ ாய் បិទទៅវិញបិទចេះភ្លឹបហើយនេះយើងបិទវិញមកនេះបិទវិញទៅញាក់សាច់ណាការប្រើប្រាស់ស្រួលទេបងម្លាញ់អញ្ចឹងវីដេអូរូបភាពមិញខ្ញុំលុបលុបអស់អាលីងអញ្ចឹងការប្រើប្រាស់ប៉ុណ្ណឹងបងម្លាញ់នេះបិទគ្រឿងវិញនេះមកនេះពាក្យថាអបកាច់មកផ្លែវានឹងបិទភ្លើងបែបនេះអញ្ចឹង memory យើងដោះមកយើងដោះហើយយើងទៅដោតនេះដោតជាមួយ OTG នេះដោតជាមួយ OTG នេះមកនេះដោតចេះមកនេះអញ្ចឹងវាមានOTG នេះវាមានសញ្ញា memory អញ្ចឹង memory វាមានសញ្ញាចេះសញ្ញាស្រួចញ៉ៃដូចគ្នាដោតឲ្យវាត្រូវគ្នាមកណានេះបាទផ្លាប់ដោតផ្លាប់ចេះមកឥឡូវខ្ញុំដាក់តេស្តឲ្យបងឲ្យមើលទៀតនេះឥឡូវទូរស័ព្ទជប់ឥឡូវដោតចេះមកពឹបខ្ញុំដោតឥឡូវចេះឲ្យមើលសិនណាយវិញចង្រៃយកនេះឥឡូវរូបភាពបែបនេះណារូបភាពយើងបែបនេះពេលដែលយើងដោតភ្លឹបពេលយើងដោតហើយភ្លឹបហើយណានេះណាបាទនេះឃើញទេនេះវាដាក់ EOS digital នេះអញ្ចឹងចុចអានេះមកភ្លឹបអានេះដោយសារតែខ្ញុំលុបរូបភាពចេញពី memory អស់ហើយអញ្ចឹងណាចឹងវាអត់មានទេតែបើសិនតែវារូបភាពវាមានក្នុង memory វានឹងចេញក្នុងនេះអូយហ្មងចឹងយើងអាច select ហើយយើង download មកវាមានពាក្យថា save មានពាក្យថាអីចឹងទៅហើយឥឡូវខ្ញុំសូមដកវិញពេលយើងដកវានឹងបាត់អាសញ្ញានេះបាទឃើញទេអញ្ចឹងរបៀបប្រើប្រាស់ស្រួលបងម្លាញ់